នៅក្នុងប្រទេសជប៉ុនកំភ្លើងគ मराह ត្រូវបានប្រើប្រាស់ក្នុងស្ថានភាពណាក៏ដោយហើយការតទួលបានអាញាបានគឺជាដំណើរការដ៏យូរលំបាក់និងតឹងរឹងអង្គើហឹងសាដោយកំភ្លើងគឺស្ទើរតែស្ម ाइस ូនដែលប្រទេសជប៉ុនរីការអំពីការស្លាប់ដោយសារកំភ្លើងក្នុងមួយឆ្នាំផ្ទុយពីការស្លាប់ដោយកំភ្លើងរាប់ពាន់អ្នកក្នុងមួយឆ្នាំនៅឯសហរដ្ឋអាមេរិក នៃជារឿងរ៉ាវរបស់ក្មេងប្រុសជនជាតិជប៉ុនម្នាក់ដែលមកអាមេរិកជា exchange student ដែលយើងហៅថាជាការឆ្លាស់ប្តូរនិស្សិតហើយត្រូវបានបាញ់សម្ឡាប់ដោយសារតែគាត់មិនអាចយល់ពីការណែនាំជាភាសាអង់គ្លេសរបស់គ្រូស្នងមួយគូដែលកំពុងតែខឹងសម្បារនឹងមានកំភ្លើងហើយរឿងនេះក៏ត្រូវបានគេប្រាប់ដល់ក្មេងគ្រប់រូបនៅក្នុងប្រទេសជប៉ុនដើម្បីជាការប្រមៀនអាមេរិកត្រូវបានគេមើលឃើញថាជាករណីដ៏គួរឲ្យខ្លាចមួយជាមួយនឹងអ្នកដែលមានកំភ្លើងហើយមិនខ្លាចក្នុងការប្រា នៃជាមេរៀននៃអ្នកវិទ្យាសាស្ត្រជប៉ុនគួរតែរៀនសារអង់គ្លេសប្រយ័ត្នពេលធ្វើដំណើរទៅអាមេរិកហើយគួរអរគុណដែលកំ ple ងមិនរឹករារដាស់ដូចនៅក្នុងប្រទេសដីតៃប៉ុន្តែជាអក្សរសលបើមានច្បាប់ការកំ ple ងតឹងរឹងនិងមានមានបញ្ហានោះទេខណៈដែលបរតដោយបាញ់ Uci Hero មានអញ្ញាប័ណ្ណនិងមានកំ ple ងស្របច្បាប់តែ Uci Hero គាត់គឺជានារាតាមមូលហេតុអ្វីដែលបំដាលឲ្យគាត់ស្លាប់ហេតុអ្វីបានជាគូស្នេហ៍មួយគូនោះសម្រាប់ ច្បាស់បាញ់យូស៊ីហេរ៉ូតាមានអ្វីកាត់ឡាមិនតបពីការស្លាប់របស់គាត់នេះគឺជារឿងសោកនេតកម្មរបស់ក្មេងប្រុសដែលបានស្លាប់ដោយសារតែរឿងអកុសលនឹងសោកសៅបំផុតចង់ដឹងរឿងរ៉ាវនៃការបាញ់ប្រហារនោះយ៉ាងណាដែរយើងទៅស្វែងយល់ទាំងអស់គ្នាយូស៊ីហេរ៉ូហាតូរីកាននៅណាហ្គូយ៉ាក្នុងឆ្នាំ1975គាត់គឺជាកូនកណ្ដាលរបស់ម៉ាសៃជីនិងមីកូ Masaychi គឺជាវិស្វករនៅ Nagoya ហើយប្រពន្ធរបស់គាត់ Miko បានប្រឹងប្រែងចិញ្ចឹមកូន3នាក់នៅកម្ដាទីក្រុងជប៉ុនដែលល្បៃលបាយសម្ផស្សគឺទីក្រុង Toyota City ដែលជាកន្លែងដើមកំណើតរបស់ Toyota Motor តាំងពីកុមារភាពមកម្ដាយរបស់គាត់ដែលចាប់អារម្មណ៍យ៉ាងខ្លាំងលើភាសាអង់គ្លេសបានលើកទឹកចិត្ត Yuci Hiro ឲ្យរៀនភាសានិងមានឱកាសទៅសិក្សានៅបរទេសនៅថ្ងៃណាមួយ គាត់ជាក្មេងប្រុសដែលរុរិរៈត្យនឹងចូលចិត្តチェញក្រៅម្នាក់ដែលស្ថិតក្នុងក្រុមកីឡាបាល់អបនៅសាលានៅពេលដែលគាត់រៀននៅវិទ្យាល័យឆ្នាំទី2គាត់ត្រូវបានគេទទួលចូលក្នុងកម្មវិធីផ្លាស់ប្តូរនិស្សិតដែលបញ្ជូនទៅជប៉ុនទៅរៀននៅវិទ្យាល័យនៅអាមេរិកគាត់បានទទួលលាហារូបកបពីមូលនិធិម៉ូរីតាហើយត្រូវបានទទួលយកទៅក្នុងកម្មវិធីផ្លាស់ប្តូរនិស្សិតផ្នែកសិកាកម្មរបស់អាមេរិក កន្លែងដែលបានជួនគាត់ទៅគឺនៅឯ Baton Rouge រដ្ឋ Louisiana ក្នុងសហរដ្ឋអាមេរិកហើយគាត់បានស្នាក់នៅជាមួយនឹងគ្រូសាស្រ្តជនជាតិអាមេរិកขณะពេលដែលគាត់នៅទីនោះជាជាងយូស៊ីរ៉ូរស់នៅដល់ខ្លួនឯងឪពុកម្ដាយរបស់គាត់សប្បាយចិត្តដែលដឹងថាគាត់ត្រូវបានគេដាក់ឲ្យស្នាក់នៅផ្ទះជាមួយនឹង Richard នៅ Hollyheimer និងក្រុមប្រឹករបស់ពួកគេគឺ W Richard ជាសាស្ត្រាចារ្យនៅសកលវិទ្យាល័យហូលីជាវិជ្ជបណ្ឌិតហើយ web រៀននៅវិទ្យាល័យដូច្នេះ UC Hero នឹងមានម目ម្នាក់ផងដែរនៅក្នុងបទសម្ភាសន៍ជាមួយនឹង BBC ឪពមម្ដាយរបស់ UC Hero បាននិយាយថាដំបូងឡើយ UC Hero គាត់ស្គាក់ស្ទើចិត្តបន្តិចក្នុងការផ្លាស់ទៅអាមេរិកប៉ុន្តែបន្ទាប់ពីត្រូវបានទទួលយកក្នុងកម្មវិធីនោះគាត់រំភើបនិងរីករាយនឹងជីវិតសិក្សានៅប្រទេសផ្សេង នៅក្នុងពីសំផ្លាស់ប្ដូរគាត់ក៏បានសរសេរផងដែរថាទៅណាក៏ដោយគាត់ប្រាថ្នាថាគាត់អាចធ្វើឱ្យប្រទេសនោះคล้ายជាប្រទេសចំណារទី2គាត់អាចធ្វើម្ហូបជប៉ុនដូចជា Tempura Cutlet សម្រាប់គ្រួសារម្ចាស់ផ្ទះនិងណែនាំពីរបៀបរស់នៅរបស់ជនជាតិជប៉ុន នៅឆ្នាំ1992 UC Hero បាននិយាយលីឪពុកម្ដាយនិងបងប្អូនរបស់គាត់ហើយបានធ្វើដំណើរទៅកាន់สหรัฐอเมริกาដែលគាត់បានជួបគ្រូសាហេ মে เคอร์ជាលើកដំបូងពួកគេបានបើកឡានពី Dallas ទៅឯ Baton Rouge YouSeeHero បានសម្រាប់ខ្លួនយ៉ាងរហ័សទៅនឹងជីវិតនៅសហរដ្ឋអាមេរិកហើយថែមទាំងបានចូលរួមថ្នាក់រំចង្វាក់ Chess ក្នុងទីក្រុងភ ோம் ដែរគាត់មានកង់មួយដែលគាត់នឹងប្រែដើម្បីចេញពីផ្ទះរបស់គាត់ទៅសាលា Web និង YouSeeHero បានចូលរួមក្នុងការវិទ្យុប៉ុន Blues ហើយក comp បង្កើតមិត្តភ័ក្តិនៅក្នុងទីក្រុងថ្មីរបស់គាត់ តាមរយៈរងវងមិត្តភ័ក្តិដែលកំពុងតែកានឡើងគាត់បានជួបនិស្សិតផ្លាស់ប្តូរជនជាតិជប៉ុនមួយចំនួនទៀតនៅក្នុងពិធីបុណ្យដែលបានអញ្ជើញគាត់នឹងវេបឲ្យចូលរួមពិធីជប់លៀង Halloween អ្នកទាំងពីរពិតជារំភើបក្នុងការចូលរួមហើយក៏បានចាប់ដើមរៀបចំសំលៀកបំពាក់មិនសូវត្រូវបានគេដឹងជាសាធារណៈអំពីរੋនីនិងបូនីភែទេលើកលែងតែរੋនីកំពុងធ្វើការជាអ្នកកັບស្អាតនៅឯផ្សារតំណើបក្នុងស្រុកនៅពេលកើតហេតុ គាត់ជាអ្នកជොជិតកំភ្លើងដែលមានបំណាយកំភ្លើងជាច្រើននៅក្នុងផ្ទះរបស់គាត់ពួកគេក៏មានកូនស្រីម្នាក់ផងដែរយោងតាមវិគីភាឌីជាប៉នក្នុងអំឡុងពេលសាកសួរនៅឯការកាត់ក្តីរដ្ឋបាលវ៉េនីរ៉ូនីនិងបូនីមានអាវុធចំនួន6ដាក់នៅក្នុងជញ្វឹងផ្ទះរបស់ពួកគេសម្រាប់ការការពារនិងសម្រាប់ការបបាញ់សັດក្តានរ៉ូនីបានអាងនៅក្នុងទឡាកាថា គាត់បានប្រ <tid> <tid ើកម្លាំងរបស់គាត់ទេក្នុងរយៈពេល២ឆ្នាំចុងក្រោយនេះប៉ុន្តែទីឡាកាបានរកឃើញថាគាត់ពិតជាបានបាញ់ច្រើនជាង២០០ដងក្នុងរយៈពេល២ឆ្នាំចុងក្រោយ នៅថ្ងៃទី17ខែតុលាឆ្នាំ1992 Holly និង Richard បានសម្រេចចិត្តទៅមើលកូនជាមួយគ្នាឯកូនប្រុសរបស់គាត់ Web និង UC Hero ទៅចូលរួមពិធីជប់លៀង Halloween ក្មេងប្រុសទាំងពីរនេះបានធ្វើដំណើរទៅកាន់ផ្នែកមួយនៃទីក្រុងដែលពួកគេមិនសូវស្គាល់ប៉ុន្តែបានបញ្ចប់ទៅតាមផ្លូវដែលពិធីជប់លៀងកំពុងតែរៀបចំ You see hero ដែលជាអ្នកគ្រប់គ្រងភាពយន្តចនត្រាវុលតាបានសម្រេចចិត្តស្លៀកពាក់ធ្វើជាតួអង្គចនត្រាវុលតាក្នុងរឿង Saradane's Favor Iweb ដែលបានជួបឧបតវៈហេតុដ៏ធំមួយហើយស្ថិតក្នុងការជាសះស្បើយពីរបួសក៏បានសម្រេចចិត្តបងវាយសំលៀកបំពាក់របស់គាត់ទៅជាជំនួយរងគ្រោះដែលឧបតវៈហេតុហើយបានបន្តតាមបងរុំនិងស្លាកស្នាមមួយចំនួនដើម្បីឲ្យមើលទៅដូចជាខ្សែក៏ក៏ដូចជាផ្នែកនៃសំលៀកបំពាក់ផងដែរ You see hero រំភើបចិត្តជាខ្លាំងដែលបានទៅចូលរួមពិធីជប់លៀង Halloween លើកដំបូងរបស់គាត់ដែលត្រូវបានអញ្ជើញដោយនិស្សិតផ្លាស់ប្តូរជានិរិជនជាតិជប៉ុនដល់គូអីស្លាញ់ម្នាក់ដោយស្នាមញញឹមពេលចូលទៅចាត់ផ្ទះដែលបានតុបតែងគេបានម្លើកណ្ដឹងទ្វារពីរដងប៉ុន្តែគ្មាននារីម្នាក់ឆ្លើយតបនោះទេពួកគេក៏បានចាប់ដើរស្មានអាស័យឋានទីពីរហើយកំពុងដើរត្រឡប់ទៅលានវិញនៅពេលដែលគេสังเกតឃើញទ្វារជំហៀងនៃយ៉ានដ្ឋានបើកហើយមាននារីម្នាក់ឈរនៅទីនោះ web បានឃើញប៊ូនីហើយហៀបនឹងសួរថាតើនេះជាពិធីជប់លៀង Halloween មែនទេប៉ុន្តែនៅពេលដែលប៊ូនីឃើញយូស៊ីហេរ៉ូដើរមកចិត្តនាងក៏បិទទ្វារភ្លាមភ្លាមហើយហៅប្ដីរបស់នាងឲ្យយកកំភ្លើង ដោយមានការភ័នច្រឡំដោយនារីចំណែកនោះក្មេងប្រុសស្មានថាពួកគេទៅផ្ទះខុសហើយកំពុងដើរត្រឡប់ទៅលានវិញបន្ទាប់ពីបូនីបានស្រាយប្រាប់ដៃរបស់នាងឲ្យយកកំភ្លើងជាជាងយកកំភ្លើងនុមាត់ធៀបផ្ទះរបស់គាត់គាត់បានចូលទៅក្នុងបន្ទប់គេងរបស់គាត់ដើម្បីយកកំភ្លើងក្លែងម៉ាក44 Magnum web បានប្រាប់ប៉ូលីសថាពួកគាត់ដើចេញលើភៀបចរបោកចរបាល់គាត់បានចាប់ដើមដើចោតើឆ្ងល់ថាតាគាត់មកផ្ទះខុសដែរឬអត់ប៉ុន្តែបន្តមកក៏មានអ្នកណាម្នាក់បើកទ្វារដែលជីរົດនេះបានបើកទ្វារ you see hero ឃើញបងម្នាក់នោះបើកទ្វារគិតថាពួកគេមកផ្ទះត្រឹមត្រូវហើយហើយនេះជាផ្នែកមួយនៃពិធីប៉ុន Halloween គាត់ចាប់ផ្ដើមដើត្រឡប់ទៅផ្ទះនោះវិញដោយស្នាមញញឹមហើយក៏បានស្រាយថាយើងមកទីនេះសម្រាប់ពិធីជប់លៀង នៅពេលដែលគាត់បានទៅជិតរថនីរថនីបានស្រែកថាហ្វ្រីសនៅពេលដែលយូស៊ីហេរ៉ូចូលទៅជិតគាត់គាត់បានបាញ់ចំទ្រូងហើយដកថយចូលទៅក្នុងផ្ទះរបស់គាត់វិញហើយបិទទ្វារភាសាអង់គ្លេសរបស់យូស៊ីហេរ៉ូមិនល្អនោះទេហើយគាត់ប្រហែលជាមានយល់អត្តន័យហើយប្រហែលជាច្រឡំពីថាហ្វ្រីសទៅជា plis ដោយគិតថាគាត់ត្រូវបានគេអញ្ជើញគាត់បានបន្តដើរទៅផ្ទះនោះប៉ុន្តែគាត់ត្រូវបានគេបាញ់សំលាប់ web បានរត់ទៅរកអ្នកចិត្តខាងដើម្បីរកជំនួយខណៈពេលដែរយូស៊ីហ៊ីរ៉ូកំពុងតែដេកនៅខាងមុខផ្ទះស្រែកយំស្រែកថ្ងោនឹងកំពុងតែហោឈាមខណៈពេលដែរ web និងអ្នកចិត្តខាងកំពុងស្វែងរកជំនួយបូនីបានស្រែកដាក់ពួកគេថាទៅឲ្យឆ្ងាយប៉ូលីសនិងរົດយន្តសង្គ្រោះបានមកដល់40នាទីក្រោយមកដើម្បីស្វែងរកគូស្នេហ៍ភៀពួកគេនៅតែនៅក្នុងផ្ទះរបស់ពួកគេ រថយន្តសំគ្រោះបានដឹកយុវស៊ី হিরো ទៅកាន់មន្ទីរពេទ្យប៉ុន្តែគាត់បានបាត់បង់ឈាមនៅក្នុងរថយន្តសំគ្រោះគ្រាប់កំព្លឿងក៏បានទម្លុះសួតខាងលើនិងខាងឆ្វេងរបស់គាត់ឪពុកម្ដាយរបស់វេបត្រូវបានប៉ូលិសហៅទៅទទួលកូនប្រុសរបស់ពួកគេនៅស្ថានីយ៍ហើយឪពុកម្ដាយរបស់យុស៊ី হিরো បានដឹងពីឧបទ្ទវហេតុនេះតាមរយៈការវិទ្យាផ្លាស់ប្តូរសិស្សពួកគេបានមកដល់អាមេរិកយ៉ាងឆាប់រហ័សដើម្បីប្រម៉ូទអតិធិជនរបស់កូនប្រុសអាយុ16ឆ្នាំរបស់ពួកគេ ដាមរ้ายនៅពេលដែលប៉ូលីសមកដល់កន្លែងកើតហេតុនៅនឹងនិយាយជាមួយរថនីគាត់ត្រូវបានសួរនាំនិងដាស់លែងគាត់មិនត្រូវបានគេចោតប្រកាន់ពីបទអូក្រឹតណាមួយឡើយដោយប៉ូលីសបានជឿគាត់ថាគាត់មានសិទ្ធិក្នុងការបាញ់សម្ lambda ជំនុំល្មើសទို့បីជាយ៉ាងណាក្តីគណៈដែលព័ត៌មាននៃឧបតិវហេតុនេះត្រូវបានគេស្គាល់ជាអន្តរជាតិអភិបាលក្រុងលូវីស៊ីអណាបានតវ៉ាហើយរថនីក៏ត្រូវបានចោតប្រកាន់ពីបទមនុស្សឃាត រថយន្តនេះក៏បានបញ្យលផងដែរថានៅពេលដែលគាត់ឃើញយុស៊ីហេរ៉ូដើរមកជិតក៏មានមនុស្សម្នាក់នៅពីក្រោយរថយន្តធ្វើដំណើរយ៉ាងលឿនពេលនោះគាត់បានចងអកគំភ្លើងហើយស្រែកថាហ្វ្រីសមនុស្សម្នាក់នោះនៅតែបន្តដើរមកគាត់ដោយធ្វើចលនាខុសប្រក្រតីពេលនោះគាត់ក៏ស្រែកឲ្យបោះមនុស្សនោះឈប់ប៉ុន្តែគាត់មិនបានឈប់នៅតែបន្តដើរទៅមុខគាត់ចាំបានថាមនុស្សម្នាក់នោះបានសើចគាត់ខ្លាចស្លាប់ព្រោះគេមិនឈប់នោះទេគេនឹងធ្វើបាបគាត់ បូនីក៏បានបញ្ជាក់អំពីការភេក្លាយដែលពួកគេមាននៅពេលដែលយូស៊ីហ៊ីរ៉ូកំពុងដើរមកផ្ទះរបស់ពួកគេនាងបាននិយាយថាមនុស្សម្នាក់នោះកំពុងដើរមករកនាងយ៉ាងលឿននាងមិនដដែលមាននៅណាមេមករកនាងពីមុននោះទេដូច្នេះនាងភ័យខ្លាច ប៉ុន្តែប៉ារីអាញាបានជឿយាមអះអាងថារថយន្តនេះមិនសមហេតុផលក្នុងការប្រើកំភ្លើងនោះទេព្រោះយូស៊ីហេរ៉ូមានទម្ងន់ត្រឹមតែ58គីឡូក្រាមប៉ុណ្ណោះខណៈដែលរថយន្តនេះជាបរិយ័តដែលមានកម្ពស់1.88ហើយមានកំភ្លើងគាត់គ្មានហេតុផលអ្វីដែលត្រូវខ្លាចក្មេងប្រុសដែលគួរសំមានស្នាមញញឹមគ្មានអាវុធដែលបានគោះទឿនោះទេរថយន្តនេះក៏បានអះអាងផងដែរថាគាត់គិតថាកាមេរ៉ារបស់យូស៊ីហេរ៉ូដែលគាត់កំពុងកាន់គឺជាអាវុធ ការកាត់ក្តីមានរយៈពេល7ថ្ងៃហើយគណៈវិនិច្ឆ័យបានឈានដល់សារក្រុមក្នុងរយៈពេល3ម៉ោងពួកគេបានរកឃើញថារដ្ឋនេះមិនសមមានទោសពិបាកមនុស្សជាតិហើយគាត់ក៏ត្រូវបានដោះលែងទោះបីជាបាត់បង់ការកាត់ក្តីកណ្តោយក៏ពុំដែររបស់ US Hero បានចាប់ដ้ามបណ្ដឹងរដ្ឋទៅវិញនេះប្រឆាំងនឹងក្រុមសាភីសម្រាប់ការខូដខាតចំនួន6.5ម៉ឺនដុល្លារ មេធាវីបានបញ្យល់ថាបូនីមានព្រឹត្តិកម្មហួហ៉ាតចំពោះខ្មែងជំទង់មួយដែលស្លៀកពាក់សម្រាប់ពិធីបុណ្យ Halloween បានចាក់គណ្ដឹងទ្វារមុនពេលដែលជិញទៅហើយបានត្រឹមតែចូលទៅចិត្តផ្ទះនៅពេលដែលរົດនេះបើកទ្វារប្រសិនបើពួកគេគិតថាខ្មែងប្រោះនោះគឺជាការគំរាមកំហែងនោះពួកគេគួរតែទូរស័ព្ទទៅប៉ូលីសប៉ុន្តែរົດនេះបានចាក់ទ្វារផ្ទះរបស់គាត់ហើយបានបាញ់សំឡាប់ខ្មែងជំទង់ដែលគ្មានអាវុធ គាត់អាចបាញ់ប្រមៀនឬព្យាយាមធ្វើឲ្យ UC Hero មានរបបជាជាងសម្រាប់គាត់ផ្អែកតាមការសិក្សាវិจัยក៏អាចបញ្ជាក់ផងដែរថាទោះបីជារថយន្តនេះបានអះអាងថា UC Hero កំពុងធ្វើដំណើរយ៉ាងលឿនមករកគាត់ក៏ដោយតែតាមការពិត UC Hero បានធ្វើចលនាយឺតៗហើយដៃរបស់គាត់នៅឆ្ងាយពីរាងកាយរបស់គាត់ដែលបង្ហាញថាគាត់មិនមានការកំរៀមកំហាយនោះទេ សហគមន៍ការរត់ប្រវេសន៍នេះក៏បានបញ្ជាក់ដែរថារោគនេះបានផឹកគ្រឿងស្រវឹងហើយប្រហែលជាមានការวินิจឆ័យខុសនៅពេលប្រពន្ធរបស់គាត់ប្រាប់គាត់ឲ្យយកកំភ្លើងគ្រួសារភីក៏បានមានបញ្ហាคล้ายជាមួយនឹងអតីតស្វាមីរបស់បុនីដែលអាចបងកើតការភ័យស្លន់ស្លោរបស់ពួកគេនិងបណ្ដាលឲ្យមានការวินิจឆ័យខុស នៅក្នុងការកាត់ក្តីរត់ប៉ាវេនីរដ្ឋនេះត្រូវបានគេរកឃើញថាត្រូវទទួលខុសត្រូវចំពោះការខូសខាតហើយត្រូវបានបង្ខំឲ្យបង់ប្រាក់ឲ្យគ្រូសាយូស៊ីហេរ៉ូជាអក្សរការធានារ៉ាប់រងបានត្រឹមតៃ1,000,000ដុល្លារដល់គ្រូសាយូស៊ីហេរ៉ូប៉ុណ្ណោះដែលពួកគេក៏បានបរិជ្ញាប្រាក់នេះដល់មូលនិធិសាបរស្ធောក្នុងនាមកូនប្រុសរបស់ពួកគេរដ្ឋនេះត្រូវបានបង្និច្ឆ័យពីការងាររបស់គាត់ហើយមិនអាចបង់ប្រាក់ចំនួន55,000ដុល្លារដែលនៅសេសសល់ដល់គ្រូសារបស់យូស៊ីហេរ៉ូបាននោះទេ គ្រួសារភៀបានដឹងឧតតលើសេចក្តីសម្ដែងនេះប៉ុន្តែស្លាឧតតបានដំកោសេចក្តីសម្ដែងនេះហើយតុលាការកំពូលក៏បានចរចាបាននឹងឧតតផងដែរគូស្នេហ៍ទាំងពីរអ្នកបានចាក់ចេញពីទីក្រុងហើយកន្លែងលាក់ខ្លួនរបស់ពួកគេមិនត្រូវបានគេដឹងនោះទេ ទើបបីជាបានបានបងគូនប្រះរបស់ពួកគេនឹងធ្វើបានយុទ្ធធរតិចតូចក៏ឪពុកម្ដាយរបស់ UC Hero ក៏ដូចជា Web និងឪពុកម្ដាយរបស់គាត់បានបន្តតស៊ូដើម្បី UC Hero ទាំងឪពុកម្ដាយរបស់ UC Hero និង Web បានក្លាយជាសកម្មជនក្នុងយុទ្ធនាការសម្រាប់ការគ្រប់គ្រងនិងគំណាយទ្រង់កំព្លើងដល់តឹងរឹង ន <Nee liksomality> <Nee> like ៅខែវិច្ឆិកាឆ្នាំ1993ឪពុកម្ដាយរបស់យូស៊ីរ៉ូក៏បានជួបជាមួយលោកបៀលក្លីនតុនហើយបង្ហាញគាត់នូវញាតដែលចង់ហាត់តេលិកាដោយប្រជាជនជប៉ុនចំនួន1.7លាននាក់ហើយញាតមួយទៀតដែលមានហាត់តេលិកាប្រជាជនអាមេរិកចំនួន120000នាក់ត្រូវបានដាក់ជូនសភា នៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ1993ច្បាប់ការពីអំពើហឹង្សារបស់ પ્રે ឌីហែនហ្គានត្រូវបានចុះហត្ថលេខាដែលបានដំណើរមានការត្រួតពិនិត្យប្រវត្តិរូបក្នុងរយៈពេលពីររងចាំ5ថ្ងៃសម្រាប់ការចេញអាវុធឯអគ្គរដ្ឋទូតតូទូសហរដ្ឋអាមេរិកប្រចាំប្រទេសជប៉ុនក៏បានបញ្ជាក់ផងដែរថាការស្លាប់របស់យូស៊ីហ៊ីរ៉ូមានផលប៉ះពាល់យ៉ាងខ្លាំងចំពោះការអនុម័តច្បាប់ પ્રે ឌីប៊ីលយោងតាម BBC ឪពុកម្ដាយទាំងពីររបស់យូស៊ីហ៊ីរ៉ូនៅតែចូលរួមក្នុងសកម្មភាពទាំងអស់នេះ ពួកគេបាននិយាយទៅកាន់សារដែលបានរួចរស់ជីវិតពីការបាញ់ប្រហារនៅ Appleland ក្នុងខែកុម្ភៈឆ្នាំ2018ហើយបានចូលរួមក្នុងកម្មវិធី May for Our Life ក្នុងខែមិនិនាឆ្នាំ2018ដើម្បីបង្ហាញការគាំទ្រ បន្ទាប់ពីការកាត់ក្តីរដ្ឋនេះបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយថាគាត់នឹងមិនបាញ់គំគ្រឿងទៀតនោះទេថាតើគាត់បានរៀបសារការសន្យារបស់គាត់ឬក៏បបងចោលការប្រមូលគំគ្រឿងរបស់គាត់យើងមិនដឹងនោះទេប៉ុន្តែសង្ឃឹមថាតាមរយៈអបអតវេហេតនេះគាត់បានដឹងពីផលវិបាកនៃសកម្មភាពរបស់គាត់ហើយជីវិតរបស់បុរសវ័យក្មេងម្នាក់ត្រូវបានបាត់បង់និងមិនមានថ្ងៃវិលត្រឡប់មកវិញឡើយ ទោះជាយ៉ាងណាក៏ដោយការផ្សព្វផ្សាយការយកដឹងអំពីរឿងនេះនឹងអ្នកផ្សេងទៀតអាចជួយឲ្យមជ្ឈដ្ឋានកំព្លើនកាន់តែមានទំនួលខុសត្រូវហើយពិតជាធ្វើឲ្យពួកគេដឹងថាអ្វីដែលអាចកាត់ឡើងប្រសិនបើពួកគេមិនបានវិភាគស្ថានភាពហើយធ្វើការបានប្រហារឿងនេះមិនត្រឹមតែជាការប្រមានដល់ប្រជាជនជប៉ុនអំពីគ្រោះថ្នាក់នៅអំពើហឹងសាដល់កំព្លើននៅអាមេរិកប៉ុណ្ណោះទេប៉ុន្តែវាក៏ជាមេរៀនដល់អ្នកដែររសនៅសហរដ្ឋអាមេរិកកិត្តអំពីការមានកំព្លើនផងដែរ សម្រាប់ករណីការបាញ់ប្រហារនេះកបបានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ពេលនេះសន្យាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ